សួស្តីអ្នកទាំងអស់គ្នាជាជាមួយអេមីនយូគីម្ដងទៀតហើយត្រឡប់មកវិញជាមួយនឹងការសម្ដែងរឿងរបស់អេមីនថ្ងៃនេះអេមីនចង់បដូររសជាតិអ្នកទាំងអស់គ្នាឲ្យមកមើលរឿង BL ជប៉ុនម្ដងដែលអេមីនគិតថារឿងមួយនេះគឺល្អមើលតែសម្រាប់អ្នកទាំងអស់គ្នាគិតថាបែបណាអ្នកទាំងអស់គ្នាអាច comment នៅខាងក្រោមវីដេអូរបស់អេមីនបានដែលរឿងមួយនេះគឺមានចំណងជើងថា Mr. Unlucky has no choice but to kiss ចង់កុំឲ្យខាតពេលវេលាយូរចង់ដឹងថាតើសាច់រឿងមួយរឿងនេះនឹងមានរសជាតិបែបណាទៅយើងចូលទៅកាន់សាច់រឿងពេញទាំងអស់គ្នាបាទក្បាននៃសាច់រឿងភាគដំបូងគឺមកស្ដាប់ការរៀបរាប់របស់ក្មេងប្រុសម្នាក់ដែលគេគឺជាតួឯកបឋមនៅក្នុងរឿងនេះហើយគេមានឈ្មោះថា Fukuhara Kota Kota គេគឺជាសិស្សមហាវិទ្យាល័យហើយគេក៏បានរៀបរាប់ប្រាប់យើងទៀតថាឈ្មោះរបស់គេគឺបង្កប់ន័យធ្វើឲ្យគេជួបតែរឿងសំណាងល្អជារៀងរាល់ថ្ងៃទូឯកបឋមរបស់យើងម្នាក់នេះគឺរៀងនិយាយច្រើនទៅកាន់អ្នកទាំងអស់គ្នាដែលគេបាននិយាយរៀបរាប់ប្រាប់យើងទៀតថាគេកើតនៅថ្ងៃទី5ខែមករាចំថ្ងៃ The Strawberry Day ហើយចំណងចំណូលចិត្តរបស់គេគឺចូលចិត្តញ៉ាំនំ Strawberry គេស្អប់សាឡាដនំមតែបៃតងខ្លាំងណាស់ហើយក៏តាក៏ជាមនុស្សម្នាក់ដែលងាយស្រួលចុះសម្រុងជាមួយនឹងមនុស្សដទៃទៀតបានយ៉ាងងាយស្រួលនៅក្នុងអំឡុងពេលនេះគឺគេកំពុងតែស្វែងរកស្នេហាមួយដែលគេចង់បានមនុស្សដែលល្អនិងស្មោះត្រង់ឬអាចនិយាយបានថាជាប្រភេទមនុស្សដែលកូតាលងស្រឡាញ់បានថ្ងៃនេះគឺជាថ្ងៃដែលកូតាបដូរទៅរៀននៅសាលាថ្មីមើលទៅគេថ្ងៃនេះគឺថាសប្បាយអស់ខឹកខាក់ខ្លាំងមែនតើគេក៏បានប៉ងប្រាថ្នាក្នុងចិត្តថាគេអាចនឹងជួបបានមិត្តភក្តិល្អល្អកូតាគេមិនទាន់និយាយផុតពីមាត់ផងថាឈ្មោះរបស់គេគឺបង្កប់ន័យទៅដល់សំណាងល្អជារៀងរាល់ថ្ងៃពេលនោះផងដែរគេដើរមកដល់មុខផ្ទះក៏ស្រាប់តែជើងរបស់គេនឹងជន់ចំនៃមួកឆ្កែដែលធ្វើឲ្យក្មេងដែលដើរកាត់នោះគឺថាប៊ូលីកូតាខ្លាំងមែនតើកូតាពេលដែលជួបរឿងសូរអញ្ចឹងគឺថាគេអាម៉ាស់មុខមែនតើហើយក៏មូម៉ៅខ្លាំងណាស់ដែររួចសៃនឹងក៏បានប្រាប់យើងថាគ្រប់ពាក្យម៉ាត់ដែលកូតានិយាយបាញ់មិញគឺសុទ្ធតែជាពាក្យកុហកទាំងអស់កុហកជាងគេនោះគឺកូតាបានប្រាប់យើងថាឈ្មោះរបស់គេបង្កប់ន័យឲ្យសំណាងល្អរាល់ថ្ងៃប៉ុន្តែកូតារបស់យើងក៏មិនដែលសំណាងល្អម្ដងណាទេជួបតែរឿងសូររហូតហើយកូតាគេក៏ចាប់ផ្ដើមរៀបរាប់រឿងពិតប្រាប់យើងវិញថាគេគឺជាមនុស្សម្នាក់ដែលចូលចិត្តញ៉ាំស្ទ្រូប៊េរីក៏ពិតមែនតែស្ទ្រូប៊េរីដែលគេតែងយកមកញ៉ាំម្ដងឬក៏បេះផ្លែយកមកញ៉ាំនឹងគឺតែងតែមានរសជាតិជូរដែលយកមកផ្អែមម្ដងណាទេហើយគេគឺជាមនុស្សម្នាក់ដែលចូលចិត្តញ៉ាំគៀវជាមួយនឹងទឹកមតែហើយខ្លាំជាមួយនឹងស្រាបៀរតែគ្រប់ពេលដែលគេញ៉ាំមិនដែលថាអត់ប្រឡាក់អើម្ដងណាទេនិយាយរួមគឺគ្រប់ពេលដែលគេញ៉ាំគឺថាអាឡាក់អាឡាក់ដូចកូនក្មេងចឹងហើយអ្វីដែលកូតាស្អប់បំផុតនោះគឺសម្លេងក្មេងយំមិនថាយំដោយសាររឿងអីទេគឺកូតាគេមិនចូលចិត្តឡើយកូតាគេមិនតនិយាយរៀបរាប់ចាប់ផងស្រាប់តែរឿងសូចក៏កើតឡើងចំពោះគេទៀតហើយពេលនោះស្ថានីយ៍រថភ្លើងបានផ្ញើសារទៅកាន់គេថាពេលនេះរថភ្លើងមិនអាចតចេញដំណើរបានទេព្រោះមានបញ្ហាខូចគឺរថភ្លើងត្រូវពន្យារពេលចេញដំណើរកូតាគាត់តែដឹងចឹងភ្លៀងគឺថាគេអស់ញ័យមែនតើហើយក៏រត់វឹងចេញទៅសាលាបាត់ទៅពេលដែលមកដល់សាលារៀនកូតាគេក៏និយាយរៀបរាប់ប្រាប់យើងបន្តទៀតក្តីសម័យរបស់កូតាគឺចង់បានលុយដែលមិនបានធ្វើអ្វីទាំងអស់500លានយ៉េនហើយគេចូលចិត្តប្រភេទមនុស្សដែលមានមុខមាត់ស្អាតបាតស្រស់សង្ហាស្រស់ស្អាតអីបែបហ្នឹងកូតាគេដើរកាត់កន្លែងមួយដែលអ៊ំសម្អាតកំពុងតែធ្វើការសម្អាតឥតសម្អាតអីបែបហ្នឹងហើយពេលនោះមិនដឹងថាជាស្អីនោះទេស្រាប់តែអ៊ំសម្អាតម្នាក់នោះយកទឹកនឹងមកចាស់ពេញកូតាតែម្ដងហើយទឹកនឹងគឺមានក្លិនស្អុយខ្លាំងមែនតើហើយកូតាគេក៏និយាយរៀបរាប់ប្រាប់យកបន្ថែមទៀតថាគេគឺជាមនុស្សម្នាក់ដែលមានសំណាងអាក្រក់ខ្លាំងមែនតើហើយសំណាងអាក្រក់របស់គេនឹងជួនកាលក៏មិនសមហេតុផលទេដាល់ដាល់នឹងជួបសំណាងអាក្រក់ក៏មានដែរនិយាយរួមមនុស្សនឹងគឺថាសំណាងអាក្រក់ស្អុយពេញមួយជីវិតតែម្ដងហើយកូតាអ្វីដែលគេចង់បានបំផុតនោះគឺគ្មានអ្វីក្រៅពីសំណាងល្អទេគឺគេចង់បានសំណាងល្អខ្លះដូច្នេះហើយកូតាតាំងពីដើមមកគឺគេជឿថាដើម្បីឲ្យគេជៀសផុតពីសំណាងអាក្រក់នឹងបានកុំឲ្យញឹកញយដងពេកគេគឺមិនសូវដើរទៅក្បែរក្បាលមនុស្សឬមួយក៏សត្វអីផ្សេងៗទេខ្លាចថាអាចនាំរឿងសូរឿងអីមកកាន់គេបានអញ្ចឹងណាកូតាពេលដែលដើរចិត្តដល់សាលារៀនក៏បានជួបជាមួយនឹងសិស្សប្រុស2នាក់អាចថា2នាក់ហ្នឹងគឺជាមិត្តភក្តិរបស់កូតាឬមួយក៏អ្នកស្គាល់គ្នាជាមួយនឹងកូតាឬក៏សួរទៅកាន់កូតាអោកូតាមិនក៏ឯងសាមខ្លួនអស់អញ្ចឹងកូតាក៏តបទៅកាន់មិត្តរបស់គេវិញថាអត់អីនោះទេកុំបារម្ភអីអើបងគេបន្តិចទៀតនេះគឺស្គួតវិញហើយរួចកូតាក៏សួរទៅកាន់មិត្តរបស់គេថានៅត្រង់កន្លែងកដាលដែលគេដើរទៅនោះគឺជាថ្នាក់របស់សាស្ត្រាចារ្យកាវ៉ាហារ៉ាមែនពីអ្នកនោះគេក៏តបទៅកាន់កូតាវិញថានឹងអីឲ្យដើរទៅត្រង់ទៅគឺដល់ហើយកូតាក៏និយាយលាមិត្តភក្តិរួចក៏ដើរចេញទៅបន្តទៀត
កូតាគេក៏ដាក់កាត់កន្លែងមួយដែលមានកំឡោះសង្ហាម្នាក់កំពុងតែឈរនៅទីនោះហើយក៏មានមនុស្សស្រីកំពុងតែចោមរងគេផងដែរដែលគេមានឈ្មោះថាស៊ីណូមីយ៉ាណាអូយ៉ាក្នុងចំណោមនារីទាំងអស់នោះក៏មាននារីម្នាក់សួរទៅកាន់ណាអូយ៉ាថាតើណាអូយ៉ាតាំងពីដើមមកឬថាគេអត់ដែលតាក់ទងជាមួយណាគេទេមែនឃើញថាគេសង្ហាដែរអីអញ្ចឹងណាណាអូយ៉ាក៏តបវិញថាហ្នឹងហើយគេអត់ដែលតាក់ទងជាមួយណាគេទេក្រាន់តានារីទាំងអស់នោះលឺអញ្ចឹងក៏សុំឆ្លងណាអូយ៉ាឡើងពេញនឹងហើយផ្អើលទៅដល់កូតាដដាកាត់នោះទៀតកូតាក៏ងាកមើលទៅកាន់ណាអូយ៉ាបន្តិចហើយគេក៏ងាកត្រឡប់មកវិញចំណែកអាណាអូយ៉ាវិញគេក៏បានលួចសម្លឹងមើលទៅកាន់កូតាដូចគ្នាកម្មដរពេលដល់លោកសាស្ត្រាចារ្យកាវ៉ាហារ៉ាកំពុងតែបញ្យលមេរៀនទៅកាន់សិស្សទាំងអស់គ្នាគឺគាត់ជាសាស្ត្រាចារ្យផ្នែកចិត្តវិទ្យាក្នុងនោះក៏មាននារី2នាក់ដែលអង្គុយស្ដាប់លោកសាស្ត្រាចារ្យនិយាយយូរយូរទៅគឺមិនយកអីបន្តិចសោះពួកនាងទាំងពីរក៏បង្វែរទៅនិយាយរឿងផ្សេងតែពីរនាក់នាងនារីអាសាក៏សួរទៅកាន់មិត្តរបស់ខ្លួនក្រោយពេលដែលសង្កេតឃើញថានារីអាក្រហមពាក់ខ្សែដៃវែងយ៉ាងគឺស្រស់ស្អាតមែនតើនារីអាក្រហមក៏តបទៅកាន់មិត្តរបស់ខ្លួនវិញថាខ្សែដៃមួយនេះគឺធ្វើចេញពីរ៉ាថ្មម្យ៉ាងដែលមានឈ្មោះថារ៉ូស្គួតហើយពេលដែលពាក់ហើយនឹងជួបរឿងសំណាងជាមួយនឹងស្នេហាហើយនាងក៏និយាយបន្តទៀតថាខ្សែដៃមួយនេះគឺនាងទិញពីលោកគ្រូគិរារីគាត់ក៏ជាមនុស្សដែលល្បីល្បាញនៅក្នុងសង្គមម្នាក់ផងដែរអ្នកតាមដានរបស់គាត់គឺរហូតដល់2 400,000អ្នកឯណោះតែពួកនាងទាំងពីរកំពុងសន្ទនាគ្នាអំពីរឿងខ្សែដៃនឹងក៏សេះតែមានក្លិនវៃមីយ៉ាមហោប៉ាចំមករបស់នាងនេះគាត់ដឹងក្លិននឹងភ្លៀមក៏លើកដៃមកទប់ចំមកភ្លៀមភ្លៀមឬក៏និយាយឡើងក្លិនអីនឹងមិនបានស្អុយម៉េះចំណែកអាកូតាដែលអង្គុយចិត្តនៅវិញគាត់តែលឿនចង់ភ្លៀមក៏មានខ្លួនមងរួយក៏បានទីងអាខ្លួនឯងនឹងយកមកហត់គេមិនត្រឹមតែហត់អាវនោះទេក៏បានដោះស្បែកជើងយកមកហត់ផងដែររួយក៏ដឹងថាក្លិនទាំងនោះគឺចេញមកពីស្បែកជើងនិងកៅអៅរបស់គេនឹងឯងកូតាពេលដែលដឹងចង់ភ្លៀមគេក៏កិននៅក្នុងចិត្តនេះគេខំតែងខ្លួនស្អាតបាទដើម្បីបិទបាំងសំណាងអាក្រក់របស់គេនេះបានអ្នកគ្រប់គ្នាដឹងថាខ្លាំងតែនៅចេញពីខ្លួនគេហើយគេគឺជាមនុស្សដែលជួបតែសំណាងអាក្រក់បែបហ្នឹងទៀតគេច្បាស់ជាអាម៉ាស់ទៀតមិនខានទេសេះរឿងក៏កាន់មកដល់ពេលដែលចេញទៅផ្ទះពេលដែលកូតាដែលរៀបនឹងចេញពីសាលាក៏មានសិស្សប្រុស2នាក់មកស្ទាក់ផ្លូវសួរទៅកាន់កូតាហើយគេ2នាក់ហ្នឹងគ្មានអ្នកណាគេក្រៅពីសិស្សប្រុស2នាក់ព្រឹកមិញដែលនិយាយជាមួយនឹងកូតាទេសិស្សប្រុស2នាក់នោះក៏សួរទៅកាន់កូតាហើយកូតាតើឯងមានដឹងពីរឿងដែលលោកគ្រូធ្វើពិធីជប់លៀងស្វាគមន៍សិស្សថ្មីនៅយប់នេះអត់កូតាលឺអញ្ចឹងក៏តបទៅកាន់មិត្តរបស់គេវិញថាគេដឹងពីរឿងមួយនេះហើយតែគេសុំចេញពីរៀនទៅផ្លាស់កៅអៅនៅផ្ទះសិនទើបគេទៅពិធីជប់លៀងបន្តពេលដែលកូតាដើរចេញទៅផុតមន្តែណៅយ៉ាក៏បានដើរចេញមកជាមួយនឹងគ្នាគ្នារបស់គេមានទាំងនារី2នាក់ដែលប្រឹកមាញ់គុយរៀនជាមួយនឹងកូតានោះផងដែរនារីអាក្រហមក៏សួរទៅកាន់ណៅយ៉ាថាពេលដែលណៅយ៉ាទៅដល់កន្លែងជប់លៀងតើគេនឹងធ្វើអ្វីខ្លះណៅយ៉ាក៏តបទៅកាន់នាងវិញថាគេមានកម្រងរបស់គេហើយគេក៏អត់ចង់ឲ្យណាគេដឹងពីកម្រងរបស់គេដែរជាងចាំជួបគ្នានៅពិធីជប់លៀងណៅយ៉ានិយាយចប់ក៏បានដើរចេញទៅបាទតែធ្វើឲ្យនារីអាក្រហមដែលកំពុងតែលួចក្រាស់ទៅកាន់ណៅយ៉ានេះពេលដែលឃើញចរិតណៅយ៉ាលុយខូលចរិតផុសស្អាតអីបែបហ្នឹងនេះអត់មានខឹងស្អប់នឹងណៅយ៉ាទេបាទទៅជាសរសើរទៅកាន់ណៅយ៉ាទៅវិញថាចរិតរបស់ណៅយ៉ាបើជាលុយខ្លាំងណាឯមានភ្លេចប្រាប់ឈ្មោះអ្នកទាំងអស់គ្នាគឺនារីអាក្រហមសក់ខ្លីក៏មានឈ្មោះថាម៉ៃគេហើយនារីអាសសក់វែងក៏មានឈ្មោះថាអាណាតែឯមាននឹងធ្វើការហៅឈ្មោះរបស់ពួកគាត់វិញដើម្បីងាយស្រួលក្នុងការហៅអាណាពេលដែលឃើញសភាពមកខ្លួនឯងបែបហ្នឹងក៏សួរទៅកាន់ម៉ៃគីណែម៉ៃគីឯងកំប្រាប់យើងណាថាឯងកំពុងតែលួចក្រាស់ទៅកាន់ណាអូយ៉ាម៉ៃគីពេលដែលលឺមាត់របស់ខ្លួនសួរខ្លួនតាមត្រង់បែបនេះនាងក៏តបទៅកាន់អាណាវិញទាំងអឹមអៀនហ្នឹងឯងនាងកំពុងតែលួចក្រាស់ណាអូយ៉ាហើយនាងក៏និយាយទាំងជឿជាក់ទៀតថានាងនឹងប្រាក់ខ្សែដៃមួយនេះដើម្បីធ្វើឲ្យណាអូយ៉ាមកឆ្លងនាងវិញឲ្យបានបាទមកមើលខាងតួឯងបើធំសរសានលីលើរបស់យើងវិញគឺថាពេលហ្នឹងគេដើរតាមផ្លូវតែអារម្មណ៍របស់គេមិនដឹងថាទៅដល់ណានោះទេទើបបានជាដើរមិនមើលផ្លូវបែបនេះដល់កន្លែងដែលត្រូវមានផ្លូវឆ្លងតែកូតាបបយើងគេមិនបានមើលឆ្វេងមើលស្ដាំមកនឹងឆ្លងនោះទេស្រាប់តែពេលនោះមានឡានមួយក៏បានបើកមកប៉ុន្តែជាសំណាងល្អបរមមហាសំណាងរបស់យើងគឺណៅយ៉ាឃើញបែបនេះក៏ចូលទៅចាប់កូតាក៏ចេញតាន់កុំអីលើកនេះសួយធំមិនខានទេចំណែកកូតាដែលត្រូវគេចាប់ទីនេះក៏ស្លេកមុំស្ទើរដែរកូតាពេលនោះក៏បានថយខ្លួនចេញពីរង្វង់ដែរដែលអោបខ្លួនរួចកូតាក៏បានចាប់ផ្លឹកជាមួយនឹងសម្រស់របស់ណៅយ៉ាមួយទំហងតែម្ដងកូតាដែលសារតែរួមផ្លឹកជាមួយនឹងសម្រស់របស់ណៅយ៉ាក៏ច្រឡំលន់មាត់និយាយចេញមកក្រៅសរសើរទៅកាន់សម្រស់របស់ណៅយ៉ាឲ្យម្ចាស់គេលឺតែម្ដងថាណៅយ៉ាពិតជាសង្ហាខ្លាំងមែនតែនសម័យខ្លួនពេលដែលលឺដូចនេះក៏បាននិយាយអស់កូនទៅកាន់កូតាដែលបានសរសើរខ្លួនរួចក៏សួរទៅកាន់កូតាបន្ថែមទៀតទាំងបារម្ភសួរថាតើកូតាមានឈ្មោះកន្លែងណាអត់ហើយគេក៏សុំទោសដែរអំបញ្ញមិញនឹងច្រឡំទីងកូតាខ្លាំងដោយសារគេបារម្ភពីកូតាខ្លាំងពេកកូតាពេលនោះក៏បាននិយាយអស់កូនទៅកាន់ណៅយ៉ាផងដែរឬក៏ចាប់ផ្លូវជាមួយនឹងរបួសនៅដៃរបស់ណៅយ៉ាដែលជួយខ្លួនអំបញ្ញមិញនេះបន្ទាប់មកកូតាពេលនោះក៏បាននិយាយទៅកាន់ណៅយ៉ាដែលស្លន់ស្លោថាតើណៅយ៉ាចង់ទៅពេ
ែអត់ចាំគេជាអ្នកចេញឡើយណាអយ៉ាក៏តបទៅកាន់កោតៈវិញថាគេមិនអីនោះទេវាមិនមែនជារឿងធំដុំឡើយគ្រាន់តែដៃរបស់គេឆ្កូតជាមួយនឹងស្មៅបន្តិចប៉ុណ្ណោះអ្វីដែលសំខាន់គឺសុវត្ថិភាពរបស់កោតៈគឺមិនអីកោតៈពេលដែលលឺណាអយ៉ានិយាយបែបនេះក៏បានដៃលងគេមកតង់ទៀតហើយរួចក៏និយាយកត់ក្នុងចិត្តថាមិនបានណាអយ៉ានឹងជាបរិសុទ្ធល្អខ្លាំងម៉ែស្របពេលនោះដែរក៏មានគេទូរស័ព្ទមកកាន់ណាអយ៉ាណាអយ៉ាក៏បានលើកយកមកនិយាយរួចនិយាយអំពីពិធីជប់លៀងនៅយប់នេះកោតៈពេលដែលលឺអញ្ចឹងក៏រៀងភ្ញាក់ផ្អើលខ្លាំងណាស់ដែរព្រោះគិតថាមិនបានរឿងចៃដន្យដល់ថ្នាក់នេះកាលមកដល់ពេលយប់ឡើងនៅក្នុងពិធីជប់លៀងវិញក៏មានសិស្សសិស្សទាំងអស់គ្នាចូលរួមផងដែរនៅក្នុងនោះក៏មានណាអយ៉ាជាមួយនឹងកោតៈរបស់យើងក៏ដូចជាម៉ៃគីហើយនឹងអាន់ណាផងដែរពេលនោះគេក៏ឲ្យលោកសាស្ត្រាចារ្យកាវ៉ាហារ៉ាឡានិយាយថាអរគុណទៅដល់សិស្សសិស្សទាំងអស់គ្នាដែលបានចូលរៀនជាមួយនឹងគាត់តែពេលដែលលោកសាស្ត្រាចារ្យនិយាយអរគុណទៅកាន់សិស្សសិស្សហើយក៏បាននិយាយទ្រុសទ្រីទៅដល់លឿងផ្នែកបេះដូងឯណានោះស្រាប់តែពេលនោះលោកគ្រូម្នាក់ដែលនៅក្បែរនោះគាត់ក៏បាននិយាយបញ្ឈប់ទៅកាន់លោកសាស្ត្រាចារ្យភ្លាមៗថាម៉ោងនេះគឺជាម៉ោងដែលពួកគេត្រូវជប់លៀងស្វាគមន៍សិស្សថ្មីមិនមែនជាម៉ោងដែលត្រូវរៀននោះទេតែលោកសាស្ត្រាចារ្យលើបែបនេះគាត់ក៏បាននិយាយទៅកាន់អ្នកគ្រប់គ្នាថាស្វាគមន៍មកកាន់សាលាសាស្ត្រាចារ្យក៏វាហារ៉ាអីបែបហ្នឹងទៅរួចក៏ឈើមានការលើកដាច់ស្អាតឬអញ្ចឹងណាតែអ្នកគ្រប់គ្នាគេលើកតែមញឹបទេចំណែកឯកូតារបស់យើងវិញគឺថាលើកដាច់យកតែម្ដងលឿននោះក៏មានបរមម្នាក់បានលើកយកស្រាក្រឡុកមកឲ្យកូតាមួយកែវរួចក៏ប្រាំទៅកាន់កូតាថាផឹកវាទៅវាឆ្ងាញ់អញ្ចឹងកូតាក៏និយាយអរគុណទៅកាន់បរមម្នាក់នឹងថាគេពិតជាចូលចិត្តស្រាក្រឡុកខ្លាំងមែនតើស្រាប់ពេលនោះដែរកូតាក៏បានកលៀសភ្នែកទៅចាំពួកស្រីស្រីដែលកំពុងសម្លឹងមកខ្លួនមើលទៅចង់វាយខ្លួនអញ្ចឹងនិយាយទៅទឹកមុខម្នាក់ម្នាក់កាចខ្លាំងមែនតើកូតាគេក៏បានមកវាយរួចក៏នៅក្នុងចិត្តប្រហែលជាម្នាក់ម្នាក់ចង់វាយយើងដល់ដើមកន្លែងអង្គុយហើយព្រោះឃើញយើងអង្គុយក៏បានណាអយ៉ាពេលនោះបរមម្នាក់ដែលយកស្រាក្រឡុកឲ្យកូតាបាញ់មិញនោះក៏បាននិយាយទៅកាន់ណាអយ៉ាម្ដងថាណាអយ៉ាមើលទៅគេអត់មានផ្លាស់ប្ដូរប្រែប្រួលតណាសោះនៅតែដដែលកូតាពេលដែលលើដូចនេះក៏បានសួរទៅកាន់បរមម្នាក់នោះវិញថាគេចង់មានអីថាម៉េចបរមម្នាក់នោះក៏តបទៅកាន់កូតាវិញដើម្បីឲ្យងាយស្រួលយល់គឺកាលពីមុនមកគេជាមួយនឹងណាអយ៉ាធ្លាប់ជាមិត្តនឹងគ្នាតែមិនមែនជាមិត្តជិតស្និទ្ធទេគ្រាន់តែមិត្តរួមថ្នាក់អីបែបហ្នឹងតែក្រោយមកគេក៏ដូរទៅរៀននៅអាឡឺម៉ង់ពេលដែលរៀននៅអាឡឺម៉ង់ធ្លាក់គេក៏ដូរមករៀននៅជប៉ុនវិញហើយកាលពីអតីតកាលហ្នឹងគឺមនុស្សស្រីទាំងអស់ឲ្យតែគេស្រឡាញ់ដូចស្រឡាញ់អីអញ្ចឹងគឺតែតែទៅក្រាស់ណាអយ៉ាទាំងអស់គ្នាគឺគ្មាននរណាស្រីណាម្នាក់អត់ក្រាស់ណាអយ៉ានោះទេលក្ខណៈថាណាអយ៉ាមានចំណុចល្អសង្ហាអញ្ចឹងដល់ពេលណាអយ៉ាគាត់តែលឿនអញ្ចឹងភ្លាមក៏បកកាយឡើងភ្លាមធៀមថាគេអត់បានដាក់ស្នាបានអីទីមកចោតគេបរមម្នាក់នោះក៏តបទៅកាន់ណាអយ៉ាវិញថាគាត់ដឹងហើយថាណាអយ៉ាមិនបានធ្វើអីទេគាត់ថាណាអយ៉ាក៏ជាមនុស្សដែលមានសំណាងក៏តបទៅដល់លើអញ្ចឹងក៏ថាគេចាប់អារម្មណ៍ជាមួយនឹងណាអយ៉ាខ្លាំងមែនតើបរមម្នាក់នោះក៏និយាយបន្ថែមទៀតថាណាអយ៉ាគឺជាមនុស្សដែលមានសំណាងខ្លាំងតែម្ដងស្រីស្រីណាខុនក៏បាក់ចិត្តលើដែរហើយបើសិនជាទៅលេងឆ្នោតវិញគឺណាអយ៉ាតែងតែទទួលបានសំណាងអាលេងឆ្នោតដែលធំធំនិយាយទៅអាឆ្នោតតូចតូចអត់ត្រូវទេគឺត្រូវអាឆ្នោតធំធំអីអញ្ចឹងណាហើយនៅមានរឿងសំណាងជាច្រើនទៀតដែលណាអយ៉ាអាចតែងតែត្រូវឆ្នោតរង្វាន់ដូចជាសម្បល់ទៅដល់លេងក្រៅប្រទេសបែបធំធំវិញអញ្ចឹងណាហើយគ្រប់ពេលណាអយ៉ាគេចង់ផឹកភេសជ្ជៈគ្រាន់តែដាក់កាក់ចូលក្នុងទូម៉ាស៊ីនតាមកាក់ទេហើយចុចទឹកយកតែម្ដបទេប៉ុន្តែអាម៉ាស៊ីននឹងវាហ្វ្រីឲ្យម្ដបទៀតនិយាយទៅមហាសែនសំណាងហ្មងណាចំណែកអាកូតាដែលអង្គុយស្ដាប់នេះក៏ថាគេចំណែននឹងជីវិតរបស់ណាអយ៉ាខ្លាំងមែនតែនឬក៏កលែងមើលទៅជីវិតខ្លួនឯងសាថយក្រោយវិញគឺមហាសានសោយគ្រប់ពេលដែលគេដាក់កាក់ចូលក្នុងទូម៉ាស៊ីនភេសជ្ជៈហើយចុចយកភេសជ្ជៈមួយដបតែអាភេសជ្ជៈហ្នឹងអត់ធ្លាក់មកឲ្យគេបានផឹកទេចឹងហើយទៅគេចំណែននឹងជីវិតរបស់ណាអយ៉ាខ្លាំងមែនតែនមាត់របស់ណាអយ៉ាក៏និយាយឡើងបន្ថែមទៀតថាប្រសិនបើគ្រូដាក់កិច្ចការងារជាក្រុមឬមួយក៏ហ្គេមអីជាក្រុមអញ្ចឹងណាឲ្យតែមានណាអយ៉ានៅក្នុងនោះគឺមិនបាច់ភ័យថាចាញ់ទេគឺអត់ដែលចាញ់ហ្មងឈ្នះគ្រប់ពេលតែម្ដងតែណាអយ៉ារបស់យើងលឺអញ្ចឹងក៏តបឡើងតែវាគ្រាន់តែជារឿងចៃដន្យប៉ុណ្ណោះហើយបើអ្នកទាំងអស់គ្នាមើលទៅកាន់កោតៈវិញគឺថាលើកនេះជំងឺគេច្រណែនណាកាន់តែដល់កម្រិតកំពូលមែនតើស្ទើរតែចាប់ហែកណាអយ៉ានៅកន្លែងនោះទៅហើយអង្គុយផឹកបានមួយសន្ទុះលោកសាស្ត្រាចារ្យកាវ៉ាហារ៉ាក៏បាននិយាយអំពីលក្ខខណ្ឌហ្គេមដែលរៀបនឹងលេងដែលពួកគេគឺតម្រូវឲ្យនិយាយណែនាំខ្លួនហើយនិយាយយ៉ាងម៉េចក៏ដោយឲ្យបានគ្រប់មួយនាទីពេញអត់ឲ្យលើសក៏ឲ្យខ្វះដែរហើយបើបានពេលកំណត់ត្រឹមមួយនាទីម្នាក់នោះហើយគឺជាអ្នកឈ្នះពេលដែលឡើងទៅដល់ម្ដងម្នាក់ម្ដងម្នាក់គឺគ្មាននរណាគេអាចយកឈ្នះក្នុងហ្គេមមួយនេះបានទេតែពេលដែលណាអយ៉ាឡើងទៅដល់នឹងគ្រាន់តែគេនិយាយណែនាំខ្លួននៅរៀបរាប់ពីជីវិតប្រចាំថ្ងៃរបស់គេក៏អាចយកឈ្នះក្នុងហ្គេមមួយនេះបានយ៉ាងងាយអ្នក
គ្រប់គ្នាឃើញបែបនេះក៏លន់មកនិយាយឡើងគ្រប់គ្រប់គ្នាថាណៅយ៉ាអពិតជាបុរសកំពុះមហាលានសំណាងពិតមែនលើកលែងតែកូតាកំពុះមនុស្សរបស់យើងម្នាក់នេះទេគេក៏បានអង្គុយរអ៊ូនឹងមួម៉ៅនៅក្នុងចិត្តតែម្នាក់ឯងថាវាមិនអាចទៅរួចទេវាគឺជារឿងអយុត្តិធម៌បំផុតហើយសម្រាប់គេរួចគេក៏បានទៅសំឡោណៅយ៉ាយកតែមែនតែនតែម្ដងចំណុចណៅយ៉ាដែលឃើញចឹងគេក៏ហ៊ានខ្លាចនឹងទឹកមុខរបស់កូតាដែលសម្លឹងមកកែនគេដែរដល់វេនដែលកូតារបស់យើងត្រូវឡាននិយាយម្ដងតែពេលដែលគេឡាននិយាយគឺរីរអារអួរនិយាយធ្វើໄວគឺមិនសូវត្រូវនោះទេដែលសារតែណៅយ៉ាចេះតែសម្លឹងមើលមកកាន់គេរហូតជួនកាលគេក៏ភ្លេចពាក្យទៀតតែសរុបធ្វើឲ្យគេនិយាយបានតែ29វិនាទីប៉ុណ្ណោះពេលដែលលេងហ្គេមមួយនេះចប់ហើយអ្នកគ្រប់គ្នាក៏បន្តពិធីជប់លៀងមួយនេះពេលនោះណៅយ៉ាបានដើរយកស្រាមួយកែវហុចទៅឲ្យកូតាកូតាឃើញបែបនេះគេក៏បានទទួលយកទាំងអារម្មណ៍របស់គេហ៊ានចម្លែកចម្លែកមិនដឹងទេកាន់មកពេលដែលកូតាគេចាប់កម្មវិធីជប់លៀងមួយនេះរួចក៏ដើរត្រឡប់មកផ្ទះវិញពេលហ្នឹងណាដោយសារតែស្រាបញ្ជាទៅធ្វើឲ្យកូតាបើអេដមីននេះគឺរៀងផ្លែកផ្លែកចម្លែកចម្លែកដោយមនុស្សអសើគ្រប់ទឹកមិនទេពេលហ្នឹងគេដើរហក់លោតផងអីផងដោយសារតែគេសប្បាយអព្រោះរត់ដល់បើសិនជាគេដើរលេងយប់ឬមួយក៏ទៅណាយប់ប្រឡប់អីអញ្ចឹងក៏តែងតែមានគេមករោរឿងយាយីធ្វើបាបគ្រប់ពេលតែថ្ងៃនេះចម្លែកអីពេលដែលគេដើរចេញពីកន្លែងជប់លៀងមកវិញគឺគ្មានអ្នកណាគេមករោរឿងគេតតសអញ្ចឹងហើយគ្នាយើងសប្បាយចិត្តអហក់លោតពេញនឹងអីបន្តិចទៅក៏តែគេសប្បាយអជាមួយនៅរឿងសំណាងរបស់គេមិនតបានប្រមាណផងសាប់តែរឿងសយក៏កើតឡើងចំពោះគេទៀតហើយក៏ពេលនោះកូតាភ្លេចខ្លួនថាខ្លួនឯងបានតាតាមនារីម្នាក់ដែលនារីម្នាក់នោះគឺមានសភាពភ័យខ្លាចព្រោះគាត់ថាកូតាគឺជាពពួករោគចិត្តដែលតាតាមនារីឬចង់ប៉ុនប៉ងធ្វើបាបនារីអីបែបនោះហើយនារីម្នាក់នោះចៃដន្យអីក៏ងាកមកដល់ឃើញកូតាញញឹមដាក់នាងយ៉ាងស្រស់ទៀតរួចនាងក៏បានម៉ៃ 100% តែម្ដងថាកូតាគឺជាពពួករោគចិត្តដែលដើរតាមនារីពេលយប់ប៉ិតមែនហើយនាងមិនបាននិយាយឬសួរនាំអ្វីច្រើននោះទេរួចក៏យាដៃតែកំភ្លៀងកូតាមួយដៃចំណែកអាអ្នកដែលត្រូវគេតែនេះវិញមិនតបតផឹកបិយាហើយទេដល់ពេលគេតែហើយអញ្ចឹងឡាស្វាងចេះតែម្ដងនិយាយតាមត្រង់ទៅចោះអេដមីនក៏មានចិត្តអាណិតកូតាដែរតែត្រឹមតែ 30% ប៉ុណ្ណោះ 60% ទៀតគឺអេដមីនកាំងនឹងកូននឹងខ្លាំងជាងដោយសារតែរៀងលីលើលីលើមិនទេកូតាបន្តពីត្រូវមួយកំភ្លៀងរបស់ស្រីស្អាតហើយក៏បានឈប់សញ្ជប់សញ្ជឹងនៅលើស្ពាននោះតែម្នាក់ឯងនឹកកាត់ដល់លោកប្រណៅយ៉ាបើសិនជាណៅយ៉ានៅទីនេះប្រហែលជាគេមិនត្រូវមកឈឺសាច់បែបហ្នឹងទេមើលទៅហ៎កូតាពេលដែលកាត់ចោះកាត់ឡាងក៏រីចម្លែកនឹងខ្លួនឯងឬក៏សួរទៅកាន់ខ្លួនឯងថាម៉េចបានថ្ងៃហ្នឹងគេអត់ក្អួនអញ្ចឹងព្រោះរាល់ដងគ្រប់ពេលដែលគេផឹកស្រាជាមួយនឹងញ៉ាំអាហារដែលមានទឹកស៊ីអ៊ីវគឺគេតែងតែក្អួតតែថ្ងៃនេះបន្ទាប់ពីគេចេញមកជាញ៉ាំអីជាមួយនឹងណៅយ៉ាហើយគេអត់មានក្អួតអីបន្តិចសោះឬក៏ដោយសារបរិះ100លានសំណាងម្នាក់នោះទៅអាចធ្វើឲ្យគេកិច្ចផុតពីនរោដល់សារអាក្រក់មួយនេះបានតែមកដល់ពេលថ្ងៃស្អែកឡើងពេលដែលណៅយ៉ាកំពុងតែនិយាយអង្គុយលេងជាមួយនឹងមិត្តមិត្តរបស់គេក៏ដូចជាមានមនុស្សស្រីជាច្រើនកំពុងតែសុំលេខទូរស័ព្ទរបស់គេហ្នឹងកូតាក៏បានដើរចូលមកដើរសុំនិយាយជាមួយនឹងណៅយ៉ាតែពីរនាក់ប៉ុណ្ណោះណៅយ៉ាឃើញបែបនេះក៏ប្រញាប់ដើរទៅតាមកូតាបាត់ទៅពេលដែលមកដល់ណៅយ៉ាក៏បាននិយាយអស់គុណទៅកាន់កូតាសម្រាប់ជំនួយមួយនេះបើមិនចឹងទេនារីទាំងអស់ហ្នឹងចោមរោងគេស្លាប់មិនខានទេកូតាគេក៏តបទៅកាន់ណៅយ៉ាវិញថាមិនបាច់អស់គុណគេនោះទេគ្រាន់តែគេចង់សុំណៅយ៉ាឲ្យជូនគេទៅដើរលេងនៅក្នុងសួនច្បារក្នុងសាលាបន្តិចព្រោះនៅក្នុងសាលាមួយនេះគេមិនស្គាល់អ្នកណាក្រៅពីណៅយ៉ាឡើយណៅយ៉ាក៏តបទៅកាន់កូតាវិញយ៉ាងស្រួលថានឹងឯងចាំគេជូនទៅដើរលេងនៅក្នុងសួនតែគេគួរតែរកកន្លែងសិនថាគួរទៅកន្លែងណាតែបាច់មើលកូតារបស់យើងទេគឺថាអត់ចោលមកអាចរឹកនឹងពេលនោះកូតាគេគិតនៅក្នុងចិត្តថាគេចង់តាមស៊ើបពីណៅយ៉ាឲ្យបានច្រើនថាតើណៅយ៉ាធ្វើអ្វីខ្លះដើម្បីឲ្យគេជៀសផុតពីសំណាក្រក់ទាំងអស់នោះមិនបាច់ចាប់ពីសោណាឆ្ងាយទេគ្រាន់តែភ្លាមៗនោះក៏មានរឿងខាតការមួយបានកើតឡើងផងដែរគឺពេលនោះមានកូនឡានបញ្ជាមួយរៀបនឹងជីបោកទៅកាន់កូតាក់ទៅហើយស្រាប់តែឡានបញ្ជានោះក៏បានកិច្ចចេញភ្លាមៗដោយមិនដឹងមូលហេតុចំណែកកូតាក់ពេលដែលឃើញបែបនេះគ្នាក៏ហៀងស្លាំងកាំងខ្លាំងណាស់ដែរព្រោះដឹងហើយថាពេលដែលនៅក្បែរណៅយ៉ាម្ដងម្ដងគឺគេមិនដែរជួបឬសំណាក្រក់ឡើយចំណែកណៅយ៉ាវិញពេលដែលឃើញកូតាក់ហៀងច្រកផ្លាច់ផ្លាច់បែបនឹងគេក៏ហៀងឆ្ងល់ណាស់ដែរកាន់មកដល់កន្លែងញ៉ាំអីវិញពេលនោះកូតាគេកំពុងតែកាច់ចកចេញពីគ្នាស្រាប់តែចកនោះគឺថាកាច់ចេញមកឡើងស្មូតតែម្ដងដោយមិនដូចលើកមុនពេលដែលកូតាគេកាច់មកអាចនឹងបាក់ឬមួយក៏អីអញ្ចឹងណា
ចំណែកក៏តាពេលដែលជួបរឿងសំណាងល្អលើកទីមួយក្នុងឆាកជីវិតបែបនេះគឺថាគេសប្បាយអរហឹកហាក់ខ្លាំងមែនតែនកាន់មកដល់កន្លែងដែលពេលដែលគាត់តាក់ជាមួយនឹងណាអាយ៉ាកំពុងតាំងគុយលេងជាមួយនឹងគ្នាវិញស្រាប់តែអមអនាម័យដែលធ្លាប់ច្រឡំចេះទឹកដាក់គាត់តាក់លើកមុននឹងក៏បានដើរមកម្ដងទៀតតែម្ដងនោះក៏រៀបនឹងចេះដាក់គាត់តាក់ម្ដងទៀតទៅហើយតែជាសំណាងល្អក៏មាននារីម្នាក់ជួយទប់ដៃអ៊ំជាប់កុំអីណាអ៊ំចេះទឹកដាក់គាត់តាក់ម្ដងទៀតហើយនៅមានរឿងជាច្រើនទៀតដែលគាត់តាក់គេទៅតែជួបនៅក្នុងឆាកជីវិតលើកដំបូងគឺពេលហ្នឹងគេកំពុងតែដើរនៅក្នុងសួនពីអ្នកណាអាយ៉ាសារតែពេលនោះគាត់តាក់គេដើរថយក្រោយមិនបានមើលមកព្រោះតែសប្បាយចិត្តខ្លាំងពេកក៏ទៅប៉ះជាមួយនារីម្នាក់កំពុងតែអង្គុយគូររូបតែពេលដែលប៉ះហើយនារីម្នាក់នោះបែរជាមិនខឹងទៅកាន់កោតាក់ទៅវិញឬក៏និយាយអរគុណទៅកាន់កោតាក់ទៀតព្រោះថាកោតាក់បានបន្ថែមពណ៌យ៉ាងស្រស់ស្អាតទៅលើរូបគំនូរនេះបន្ថែមទៀតនិយាយទៅពេលដែលកោតាក់នៅក្បែរណាអាយ៉ាគឺថាកោតាក់ក៏ខ្លាចទៅជាមនុស្សម្លៀនសំណាងផងដែរកាន់មកដល់ពេលដែលកោតាក់នឹងណាអាយ៉ាគេដើរចាក់ចេញពីសាលារៀនវិញគឺថាពេលនោះកោតាក់គេដើរមិនបានមើលក្រោមក៏ជន់ជាមួយនឹងស្គីក្ដារដែលអ្នកណាគេទុកចោលនៅក្រោមនោះឬក៏រអិលទៅបាត់តែពេលដែលកោតាក់គេរអិលទៅនឹងក៏មិនបានធ្វើឲ្យគេដួលឬមួយក៏អីនោះទេគឺឡាស្មូតតែម្ដងណៅយ៉ាពេលដែលឃើញចរកូនក្មេងលាក់លក់របស់កោតាបែបនេះគេក៏បានដើរមករឿងអាយក្បាលរបស់កោតារួចក៏និយាយទៅកាន់កោតាឯនេះពិតជាគួរស្រឡាញ់ខ្លាំងណាស់ព្រមព្រៀងនោះកោតាគេក៏កិននៅក្នុងចិត្តថាណៅយ៉ាពិតជាឃាតករសម្រាប់បែដងស្រីស្រីពិតមែនតាមផ្លូវដើរត្រឡប់មកវិញកោតាគេដើរបដាកក្នុងចិត្តបដាថាគួរធ្វើបែបណាដើម្បីឲ្យណៅយ៉ានៅក្បែរគេរហូតហើយជួយការពារគេពីសំណាក្រពេលនោះគេក៏នឹកឃើញកំណត់មួយឡើងរួចក៏ស្រែកបញ្ឈប់ដំណើររបស់ណៅយ៉ាពីចម្ងាយណៅយ៉ាលឿនចឹងក៏ងាកមករកកោតាពិតមែនកោតាក៏និយាយទៅកាន់ណៅយ៉ាទាំងស្ទាក់ស្ទើរខ្ញុំសង្ឃឹមថាពួកយើងទាំងពីរនឹងនៅជាមួយនឹងគ្នាបែបនេះរៀងរហូតចំណែកណាអាយ៉ាវិញពេលដែលលើសំដីទាំងនេះជាពីមាត់របស់កូតាគឺធ្វើឲ្យគេស្រឡាញ់កាន់ខ្លាំងមែនតើណាអាយ៉ាក៏តបទៅកាន់កូតាវិញតែមិនស្ទាក់ស្ទើរមិនអីនោះទេចឹងយើងចាប់ផ្ដើមនៅជាមួយនឹងគ្នាទៅកូតាពេលដែលលើដូចនេះគេក៏សប្បាយចិត្តខ្លាំងណាស់ដែរមិនកើតថាបរោះមាត់រឹងដូចជាណាអាយ៉ាអាចឆ្លើយបែបនេះជាមួយនឹងគេទេណាអាយ៉ាពេលនោះមិនបាននិយាយអីច្រើនក៏បានដើរមកថើបមាត់របស់កូតាតែម្ដងទៅចំណែកកូតាដែលសារតែរឿងនេះវាតន់ហន់ភ្លាមភ្លាមខ្លាំងពេកគេធ្វើខ្លួនមិនសូវត្រូវប៉ុន្មានទេឡើងកាំងថ្មងតែម្ដងពេលដែលណៅយ៉ាដកបបោមាត់ចេញពីបបោមាត់របស់កូតាហើយគេក៏តបទៅកាន់កូតាបន្ថែមទៀតក្រៃនេះគឺជារឿងធម្មតារបស់គូស្នេហ៍មិនចឹងចាប់ពីពេលនេះតើពួកយើងទាំងពីរនឹងខ្លាចទៅជាសង្សារគ្នាហើយកូតាក៏តលឿនចឹងភ្លាមគ្នាក៏កឹកនៅក្នុងចិត្តហាថាយ៉ាងម៉េចនេះមិនមែនជាអ្វីដែលខ្ញុំចង់មាននៃនោះទេសារនឹងភាពមួយរបស់យើងបានមកដល់ទីបញ្ចប់ហើយអ្នកទាំងអស់គ្នាចាំអ្នកទាំងអស់គ្នាចុចចុចវីដេអូមួយនេះក៏ដូចជាចុចចុចរូបមួយនេះផងដែរកុំភ្លេចចុចចុច Like និង Subscribe Channel របស់ Emmy ម្នាក់មួយផងបើសិនបើអ្នកទាំងអស់គ្នាមិនទាន់បានចុច Subscribe ទេហើយកុំភ្លេច Comment នៅចំណាប់អារម្មណ៍របស់អ្នកទាំងអស់គ្នាចំពោះភាពនេះម្នាក់មួយផងនៅខាងក្រោមចាំចាំជួបគ្នាជាមួយនឹងខ្ញុំ Emmy Yuki ម្ដងទៀតនៅវីដេអូភាគក្រោយៗបាយបាយ